ព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី30នៅប្រទេសហ្វីលីពីនត្រូវបានបិទបញ្ចប់កាលពីថ្ងៃពុធកន្លងទៅហើយក្នុងនោះម្ចាស់មេដាយមាសនៃវិញ្ញាសាបាល់ទាត់បុរសបានទៅលើក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំវៀតណាមក្រោយប្រទេសដែលមានភូមិផងរបងជាមួយកម្ពុជាបានរងចាំអស់រយៈពេល60ឆ្នាំចំណែកឯមេដាយប្រាក់វិញបានទៅលើប្រទេសឥណ្ឌូនេស៊ីខណៈមេដាយសំរិទ្ធបានទៅលើមីយ៉ាន់ម៉ានិងចំណាត់ថ្នាក់លេខ4បានមកលើក្រុមកម្ពុជាជាមួយគ្នានេះជម្រើស11នាក់ល្អបំផុតវិញ្ញាសាបាល់ទាត់បុរសប្រចាំព្រឹត្តិការណ៍កីឡាលើកទី30កម្រិតតំបន់មួយនេះត្រូវបានបង្ហាញដែលក្នុងនោះមានឈ្មោះកីឡាកររបស់កម្ពុជាយើងមួយរូបផងដែរកីឡាករឆ្នើមទាំង11រូបនោះរួមមានអ្នកចាំទីសានឈិតណាងរបស់មីយ៉ាន់ម៉ាខ្សែកាពីដនវ៉ាន់ហាវរបស់វៀតណាមអាម៉ានីអាហ្គុលណាដូរបស់ហ្វីលីពីននិងអាស្នាវីបាហារបស់ឥណ្ឌូនេស៊ីខ្សែបំរើរួមមានឈៀងចន្ទារបស់កម្ពុជាដូហុងដុងរបស់វៀតណាមម្យ៉ាត់ខុងខាន់របស់មីយ៉ាន់ម៉ានិងសាលឌីរ៉ាមដានីរបស់ឥណ្ឌូនេស៊ីងាកមកមើលខ្សែប្រយុទ្ធឯនេះវិញរួមមានអូលស្វាដូហៃរបស់ឥណ្ឌូនេស៊ីហាដុកជីនរបស់វៀតណាមនិងកវៀនទៀនលីនរបស់វៀតណាមគួរឲ្យដឹងដែរថាកីឡាករវ័យក្មេងរបស់កម្ពុជាឈៀងចន្ទារបានចារប្រវត្តិសាស្ត្រមួយនៅស៊ីហ្គេមលើកទី30ក្នុងនាមជាកីឡាករដែលរកគ្រាប់បាល់បានលឿនបំផុតដែលប្រើពេលត្រឹមតែ18វិនាទីប៉ុណ្ណោះ